ជម្រាបសួរលោកគ្រូនិងអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទឈ្មោះវងពិចិត្រថ្ងៃនេះខ្ញុំមកនិយាយអំពីជំពូកទី6ជំពូកទី16ចំណុចទី11ដែលក្នុងនោះគេនិយាយពី photocopy machine and computer printer use electrostatic និយាយរួមទៅក្នុងហ្នឹងគេនិយាយអំពីម៉ាស៊ីន copy និងការ copy ដែលប្រើប្រាស់កុំព្យូទ័រហើយម៉ាស៊ីនទាំងនោះវាប្រើប្រាស់ជា electrostatic ដើម្បី copy មុននឹងចូលទៅយើងត្រូវដឹងអំពីម៉ាស៊ីន copy នឹងជាអីម៉ាស៊ីន copy គឺជាឧបករណ៍មួយដែលគេបង្កើតឡើងដើម្បី copy អ្វីពីក្រដាសដែលយើងដាក់ចូលទៅក្នុងវាទៅលើក្រដាសមួយទៀតដែលក្នុងនោះគេប្រើប្រាស់ electrostatic attraction ចំពោះកន្លែងហ្នឹង electrostatic attraction ហ្នឹងគឺជាការមានអំពើទៅលើគ្នារវាងបន្ទុកពីរដែលយើងដឹងហើយបន្ទុកបូកជាមួយបូកវាមានអំពើជាមួយគ្នាទេតែចំពោះបន្ទុកដកជាមួយបូកវានឹងមានអំពើជាមួយគ្នានិយាយរួមបន្ទុកពីរដែលមានបន្ទុកដូចគ្នាវាអត់មានអំពើទៅលើគ្នាប៉ុន្តែដោយសារបើមានបន្ទុកខុសគ្នាវានឹងមានអំពើទៅលើគ្នាហើយចំពោះម៉ាស៊ីន copy នេះវាត្រូវបានបង្កើតឡើងដោយលោក Chester Carlson នៅឆ្នាំ1948បើនិយាយឲ្យស្រួលទៅម៉ាស៊ីន copy យើងអាចនិយាយជាឧទាហរណ៍នៅស្រួលស្រួលស្ដាប់វាដំណើរការដូចជាការឆ្លាក់ពុម្ពអក្សរឬក៏រូបភាពអីមួយហើយយើងយកពុម្ពហ្នឹងទៅលាបថ្នាំពណ៌ហើយយើងយកអាពុម្ពហ្នឹងទៅផ្ដិតទៅលើក្រដាសឬក៏អ្វីមួយដែលយើងចង់ផ្ដិតលើហ្នឹងទៅវានឹងចេញរូបឬក្រដាសហ្នឹងទៅហើយហើយចំពោះម៉ាស៊ីនហ្នឹងក៏វាស្តៀងគ្នាទៅនឹងអញ្ចឹងដែរអញ្ចឹងចូលទៅក្នុងម៉ាស៊ីនហ្នឹងមានអញ្ចឹងចូលទៅក្នុងម៉ាស៊ីនហ្នឹងនៅក្នុងម៉ាស៊ីនហ្នឹងវាមានអឺគ្រឿងជាច្រើនតែខ្ញុំលើកតែប្រហែលដែលសំខាន់មកនិយាយហើយគ្រឿងទាំងហ្នឹងវាអាចខុសគ្នាពីមួយទៅមួយទៅតាមក្រុមហ៊ុនដែលផលិតដែលធ្វើម៉ាស៊ីន print ហ្នឹងវាអាចហើយមិនតែប៉ុណ្ណោះវាអាចរីកចម្រើនតាមបច្ចេកវិទ្យាថ្មីថ្មីអញ្ចឹងគេអាចអត់ប្រើប្រាស់ឧបករណ៍ហ្នឹងអញ្ចឹងទៀតណាហើយទី1ទី1យើងនិយាយពី charging rod ឬក៏ roller charging rod ឬ roller ហ្នឹងវាគឺជាប្រភេទដែកមួយដែលគេដែលវាមានតួនាទីផ្ដល់បន្ទុកបន្ទុកហ្នឹងគេអាចបូកឬក៏ដកទៅតាមដែលយើងឲ្យហ្នឹងប៉ុន្តែសម័យឥឡូវភាគច្រើនគេម៉ាស៊ីន print ទាំងអស់គេប្រើបន្ទុកដកតែនៅក្នុងសៀវភៅគេអាចសរសេរពីមុនមកគេដាក់បន្ទុកបូកអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំនិយាយបន្ទុកបូកមកនេះមកអឺបន្ទុកបូកហ្នឹងគឺអាដែកនេះហ្នឹងវាផ្ដល់បន្ទុកបូកទៅលើស្រទាប់របស់ photosensitive drum ហើយចំពោះ photosensitive drum photosensitive drum ហ្នឹងវាវាដូចគឺជាអឺធុងមួយដែលវិលជុំវិញមួយជួរហ្នឹងហើយធុងហ្នឹងគឺខាងក្នុងវាគឺគេធ្វើមកពីអាលុយមីញ៉ូមហើយអាលុយមីញ៉ូមហ្នឹងគឺជាអង្គធាតុចម្លងមួយដែលល្អដែលចម្លងអគ្គិសនីបានល្អមួយហើយអឺស្រទាប់ខាងក្រៅរបស់ធុងហ្នឹងគេធ្វើមកគេស្របវាដោយ selenium ចំពោះ selenium វាគឺជាអង្គធាតុមួយដែលវាពិសេសម្យ៉ាងត្រង់ថាវាដើរតួជា semiconductor ដែលsemiconductor ហ្នឹងវាដើរតួជាអង្គធាតុចម្លងផងអង្គធាតុមិនចម្លងផងហើយចំពោះ selenium ហ្នឹងគឺវាជាអង្គធាតុចម្លងនៅពេលដែលវាត្រូវជាមួយនឹងពន្លឺនៅពេលដែលពន្លឺចាំងប៉ះជាមួយវាវាជាអង្គធាតុចម្លងតែនៅពេលដែលអត់មានពន្លឺប៉ះជាមួយវាសោះនៅទីងងឹតវាដើរតួជាអង្គធាតុមិនចម្លងចំពោះទី2 lens focus image of original អាហ្នឹងវាគ្រាន់តែជាកញ្ចក់មួយដើម្បីផ្លាតពន្លឺដែលចាំងមកឲ្យត្រូវជាមួយនឹងធុងវិលហ្នឹងចំពោះទី3ទី3គឺ toner hopper toner hopper វាគឺជាកន្លែងមួយដែលផ្ទុក toner ហើយមិនត្រឹមតែផ្ទុកទេ toner ហ្នឹងវាត្រូវបានគេឲ្យបន្ទុកដកដើម្បីឲ្យវាស្រូបទៅលើបន្ទុកបូកនៅលើអាធុងនេះអញ្ចឹង toner នៅក្នុងនេះហ្នឹងកន្លែងហ្នឹងត្រូវបានគេផ្ដល់បន្ទុកដករួចស្រេចហើយ ដើម្បីស្រូបឲ្យឆក់នៅលើអឺធុងនេះហើយម្យ៉ាងទៀត toner toner ហ្នឹងវារបៀបគឺជាទឹកថ្នាំរបស់ម៉ាស៊ីន print តែវាមិនរបៀបជាទឹកទេ toner ហ្នឹងគឺគេធ្វើមកពីម្សៅផ្លាស្ទិកម្សៅផ្លាស្ទិកហ្នឹងដែលគេអាចដាក់ពណ៌តាមដែលគេចង់បានហ្នឹងពីច្រើនគេប្រើពណ៌ខ្មៅនៅម៉ាស៊ីន print ពីច្រើនគេ print ពណ៌ខ្មៅតែបើ print ពណ៌ផ្សេងគេអាចដាក់ប្រើពណ៌ផ្សេងផ្សេងគ្នាទៀតចំពោះទី4គេនិយាយពីក្រដាសក្រដាសហ្នឹងវាគ្រាន់តែជាក្រដាសមួយដែលគេដែលយើងដាក់ចូលទៅដើម្បី print នៅពីលើទេហើយចំពោះទីកន្លែងនេះ charging rod charging rod ហ្នឹងវាអត់មានអីខុសគ្នាពីអាទី1នេះហ្មងទេប៉ុន្តែអានេះគេឲ្យឈ្មោះពីរហ្នឹងអានេះជា primary charging rod ចំណែកអាទី2នេះគឺ secondary charging rod លក្ខណៈខុសគ្នាដែលវាមានហ្នឹងគ្រាន់តែអា secondary charging rod ហ្នឹងវាផ្ដល់បន្ទុកទៅឲ្យក្រដាសអញ្ចឹងបន្ទុកដែលវាផ្ដល់ទៅឲ្យក្រដាសហ្នឹងមានបន្ទុកខ្លាំងជាងបន្ទុកដែលអាទី primary charging rod ហ្នឹងផ្ដល់ទៅឲ្យធុង photosensitive drum នេះអញ្ចឹងក្រដាសហ្នឹងត្រូវបានផ្ដល់បន្ទុកបូកកន្លែងហ្នឹងបន្ទុកបូកបន្ទុកបូកដែលខ្លាំងជាងបន្ទុកបូកនៅលើធុងនេះចំពោះទី5ចំពោះទី5វាគឺជាប្រទេសដែកដែលមានតួនាទីដែលកម្ដៅសម្រាប់កម្ដៅក្រដាសដែលគេ print ហើយអញ្ចឹងពេលដែលម៉ាស៊ីនហ្នឹង print ទៅលើក្រដាសរួចហើយវានឹងត្រូវឆ្លងកាត់កម្ដៅហ្នឹងមុននឹងចេញមកក្រៅព្រោះនៅពេលដែលយើង print ក្រដាសយើងមានអារម្មណ៍ថាក្តៅហ្នឹងគឺដោយសារវាឆ្លងកាត់អានេះហើយមុខងារវាខ្ញុំនឹងនិយាយតិចទៀតអានេះវាគ្រាន់តែជាអ្វីដែលខ្ញុំនិយាយមុនណាកន្លែងនេះខ្ញុំនឹងនិយាយអំពីដំណើរការរបស់ម៉ាស៊ីន print ដំបូងការ charge the drum សាកធុងកន្លែងហ្នឹងអា primary charge roller ហ្នឹងវាបានផ្ដល់បន្ទុកវិជ្ជមានទៅឲ្យស្រទាប់ខាងក្រៅរបស់ធុងដែលជាស្រទាប់សេលេញៀមហ្នឹងហើយការឲ្យបន្ទុកបូកហ្នឹងវាត្រូវធ្វើឡើងនៅកន្លែងដែលងងឹតអញ្ចឹងបានតែពេលយើង print ក្រដាសអីមួយហ្នឹងយើងត្រូវតែបិទឲ្យបិទម៉ាស៊ីន print ហ្នឹងបិទក្រដាសហ្នឹងឲ្យជិតណាអញ្ចឹងបន្ទាប់មកជំហានទី2គឺការ lighting up the paper បន្ទាប់ពីគេផ្ដល់ positive charge អីហើយគេនឹងម៉ាស៊ីន print ហ្នឹងនឹង scan អាឯកសារឬក៏រូបភាពអក្សរដែលយើងដាក់ចូលទៅ print ហ្នឹងបន្ទាប់មកអាពន្លឺដែលចាំងពីលើពីក្រដាសហ្នឹងវាក៏ទៅប៉ះជាមួយនឹងអាធុងដែកនៅលើម៉ាស៊ីន print ហ្នឹងហើយយើងបានដឹង selenium ដែលជាស្រទាប់ខាងក្រៅរបស់ធុងហ្នឹងវាជា semiconductor អញ្ចឹងដល់ពេលដែលយើង print ក្រដាសដល់ពេលដែលពន្លឺវាចាំងទៅលើក្រដាសហ្នឹងអាកន្លែងសសក្រដាសលើក្រដាសយើងហ្នឹងវាធ្វើឲ្យពន្លឺចាំងចាំងឆ្លងកាត់វាបានតែចំណែកកន្លែងដែលយើងមានអក្សរឬក៏រូបភាពឬក៏ខ្មៅខ្មៅចុចនៅលើវាហ្នឹងវាអត់អាចឲ្យពន្លឺឆ្លងកាត់វាបានអញ្ចឹងវាបសល់នៅសមោលតូចតូចដែលយើងខ្ញុំដាក់ឧទាហរណ៍កន្លែងនេះនេះជាក្រដាសមួយដែលពេលចាំងពន្លឺមកនេះវាបង្កើតអាឡៃសសហ្នឹងពន្លឺឆ្លងកាត់វាបានតែចំណែកកន្លែងដែលយើងសរសេរហ្នឹងវាបង្កើតជាសមោលមួយហើយសមោលហ្នឹងវាធ្លាក់ទៅលើអាធុងនេះអាធុង photosensitive drum ហ្នឹងហើយក៏បង្កើតបានទៅជាអក្សរឬក៏រូបភាពដែលយើង print នៅលើធុងហ្នឹងហើយនៅពេលដែលពន្លឺពន្លឺត្រូវជាមួយនឹងអា positive charge ជាមួយនឹងធុងហ្នឹងវាបង្កើតវាធ្វើឲ្យអាស្រទាប់ក្រៅហ្នឹងក្លាយជាអង្គធាតុចម្លងព្រោះវាត្រូវពន្លឺអញ្ចឹងវាចម្លងអាបន្ទុកបូកហ្នឹងទៅអស់ហើយអញ្ចឹងចំណែកអាកន្លែងដែលត្រូវជាសមោហ្នឹងវាអត់អាចវានៅដដែលវាអត់ក្លាយជាអង្គធាតុចម្លងឯវានៅតែมันចម្លងបន្ទុកអគ្គិសនីអញ្ចឹងវាបន្សល់ទុកអាបន្ទុកអគ្គិសនីបូកហ្នឹងនៅលើអាកន្លែងដែលជាសមោហ្នឹងបន្ទាប់មកនៅពេលដែលធុងហ្នឹងវាវិលទៅដល់កន្លែងtoner hopper អាកន្លែងហ្នឹងវានឹងបញ្ចេញនៅ toner ដែលត្រូវបានសាក ដែលគេផ្ដល់ negative charge ឲ្យហើយអញ្ចឹងនៅពេលដែល toner ដែលភ្ជាប់ជាមួយ negative charge ហ្នឹងវាមានតំណែងវាប៉ះជាមួយនឹងអាធុងដែលត្រូវកន្លែងដែលជាស្រមោលដែលផ្ទុក positive charge ហ្នឹងវានឹងស្រូបអា toner powder ហ្នឹងទៅជាប់នៅលើស្រមោលដែលនៅសល់បន្ទុកបូកហ្នឹងហើយក៏បង្កើតបានជារូបភាពដែលរូបភាពហ្នឹងវាមិនជាបន្ទុកទៀតទេវាអាចជាខ្មៅខ្មៅ toner ជាប់នៅលើរូបភាពហ្នឹងវិញអឺហើយបន្ទាប់មកការអឺផ្ទេរ toner ទៅលើក្រដាសនៅពេលដែលធុងហ្នឹងវិលទៅដល់ក្រដាសក្រដាសយើងនឹងយើងដឹងហើយក្រដាសហ្នឹងត្រូវបានគេផ្ដល់អឺផ្ដល់បន្ទុកវិជ្ជមានដែលខ្លាំងជាងបន្ទុកវិជ្ជមាននៅលើធុងវិលហ្នឹងអញ្ចឹងអាធុងហ្នឹងវានឹងត្រូវបោះបង់អាបន្ទុកអវិជ្ជមានដែលជាប់វាហ្នឹងឲ្យក្រដាសឲ្យព្រោះក្រដាសហ្នឹងវាបន្ទុកបន្ទុកវិជ្ជមានដែលខ្លាំងជាងធម្មតាបន្ទុកបន្ទុករឹតតែខ្លាំងវាកម្លាំងវាស្រូបរឹតតែខ្លាំងអញ្ចឹងអាខ្លាំងជាងនឹងស្រូបចេញពីអាខ្សោយជាងអញ្ចឹងពេលដែលវាស្រូបហើយវាអារូបភាពដែលយើងត្រូវ print ហ្នឹងនឹងវានឹងបង្កើតថ្មីនៅលើក្រដាសរបស់យើងអឺកន្លែងហ្នឹង toner ត្រូវបានដាក់ជាប់នឹងក្រដាសថ្មីហើយអស់ហើយក៏វាធ្វើដំណើរទៅមុខទៀតហើយឆ្លងកាត់អឺកន្លែង heat roller អឺចំពោះកន្លែង heat roller ហ្នឹងវាមានមុខងារសំខាន់មួយ នៅពេលដែលក្រដាសយើង print រួចវាភ្ជាប់ជាមួយនឹង toner លើក្រដាសរួចហើយអឺវាអាចនឹងអត់ជាប់ជារៀងរហូតទេវាអាចនឹងជ្រុះឬក៏ហើរទៅបាត់អញ្ចឹងគេត្រូវកម្ដៅវាកម្ដៅវាដើម្បីធ្វើឲ្យអា toner ម្សៅ toner ហ្នឹងជាប់ជារៀងរហូតនៅលើក្រដាសហ្នឹងហើយម្យ៉ាងទៀតនៅក្នុងម៉ាស៊ីន copy គេអាចប្រើពណ៌3អឺ4 4 3អឺ black, blue, red and yellow ដើម្បីធ្វើឲ្យក្រដាសហ្នឹងមានពណ៌ខុសៗគ្នាហើយមួយពណ៌ហ្នឹងវាត្រូវវិលមួយជុំអញ្ចឹងបើ4ពណ៌អញ្ចឹងវាត្រូវវិល4ជុំដើម្បីបានពណ៌ទាំង4 laser printer ចំពោះ laser printer វិញវាអត់មានអីខុសគ្នាច្រើនពីអឺ photocopy machine ទេប៉ុន្តែវាអត់ប្រើពន្លឺវាអត់ប្រើពន្លឺចំណុចនេះគឺការប្រើពន្លឺវាអាចអត់មានភាពត្រឹមត្រូវ100%វាមិនដល់100%វាអាចនឹងខ្វះខាតកន្លែងខ្លះព្រោះធម្មតាអក្សរយើងពេលដែលខ្លះយើងទៅសេទូចពេកទៅវាអាចពេល print មកវាមើលអត់ច្បាស់ណាដោយសារគេប្រើស្រមោលហើយស្រមោលហ្នឹងវាអត់អាចត្រូវរហូតទេអញ្ចឹងគេអាចប្រើ laser printer អឺចំពោះ laser printer ហ្នឹង process នៃការដំណើរការរបស់វាវាថាដូចគ្នាទៅនឹង photocopy machine ទាំងអស់ហើយឧបករណ៍ក៏ស្រដៀងគ្នាទាំងអស់ដែរប៉ុន្តែខុសគ្នាគឺខុសតា laser ជាមួយនឹងអឺភ្លើងឯងនៅក្នុង photocopy machine គេប្រើពន្លឺដើម្បីចាំងមកលើក្រដាសតែក្នុងនេះគេប្រើ laser ហើយនឹងកញ្ចក់អឺចំពោះកញ្ចក់ហ្នឹងវាស្រដៀងទៅនឹងអាកញ្ចក់ disco ដែលវិលរហូតដល់ហើយវាចាំងពន្លឺចំពោះកញ្ចក់ហ្នឹងគេត្រូវត្រូវបានគេវាដំណើរការស្របជាមួយសមាមាត្រជាមួយនឹង laser ហ្នឹងគឺអាកញ្ចក់ហ្នឹងវាត្រូវវិលរហូតធ្វើម៉េចឲ្យអា laser បាញ់មកលើវាហ្នឹងចាំងពីឆ្វេងនេះចុងឆាឆ្វេងទៅដល់ខាងស្ដាំហើយការបាញ់វាហ្នឹងពីឆ្វេងដល់ខាងស្ដាំរហូតចុះក្រោមបន្តិចចុះក្រោមបន្តិចរហូតដល់អស់អញ្ចឹង laser ហ្នឹងចំពោះ laser ហ្នឹង laser ហ្នឹងត្រូវបានគេបញ្ជាដោយអឺ software របស់កុំព្យូទ័រនៅពេលដែលយើងដាក់ក្រដាសចូល print ចូលម៉ាស៊ីន print ម៉ាស៊ីន print នឹងនឹងផ្ដល់ព័ត៌មានទៅឲ្យ software នៅក្នុងកុំព្យូទ័រហើយកុំព្យូទ័រហ្នឹងវាបំលែងរូបភាពដែលត្រូវ print ហ្នឹងហើយបង្កើតជា signal ទៅឲ្យ laser អឺចំពោះ laser ហ្នឹងវាដំណើរការគឺបិទបើកឬក៏ high ឬ low កន្លែងហ្នឹងអឺចង់បញ្ជាក់ថាវាពន្លឺពន្លឺ laser ហ្នឹងវាទូចអញ្ចឹងវាដើរជាជួរជាជួរហ្នឹងនៅពេលដែលក្រដាសយើងសឬក៏អត់មានអីទាំងអស់វានឹងបាញ់ពន្លឺ ពេលវាបាញ់ពន្លឺទៅវាធ្វើឲ្យស្រទាប់ខាងលើហ្នឹងបាត់បង់បន្ទុកអញ្ចឹងចំណែកឯកន្លែងដែលត្រូវមានតសេអក្សរឬក៏ជារូបភាពឬក៏ជាអុចខ្មៅនៅលើក្រដាសដែលយើង print ហ្នឹងគឺវា off កន្លែងហ្នឹងវា off មាន off ឬ low ហ្នឹងមានន័យថា laser ហ្នឹងវាអត់បាញ់អញ្ចឹងកន្លែងហ្នឹងបន្ទុកវានៅដដែលបន្ទុកបូកឬក៏ដកដែលយើងផ្ដល់ឲ្យហ្នឹងវានៅដដែលហើយវាធ្វើចឹងរហូតទៅដល់អស់មួយក្រដាសហ្នឹងហើយដំណើរការផ្សេងវាដូចទៅនឹងដំណើរការរបស់ photocopy machine ទាំងអស់អឺចំពោះ inkjet printer ចំពោះ inkjet printer វិញវាគឺជាប្រភេទ printer មួយដែលប្រើបច្ចេកវិទ្យាខុសពីអា printer ពីខាងលើ គឺវាប្រើ electrostatic ហើយវាប្រើ drum ទៀតទេប៉ុន្តែវាប្រើ tiny nozzle ឬក៏ចំណុចតូចតូចជាច្រើនដែលគេធ្វើឡើងហើយភ្ជាប់ជាមួយនឹងម៉ាស៊ីន print ហ្នឹងហើយអាចំណុចហ្នឹងវាអាចខិតពីឆ្វេងទៅស្ដាំបាន តាមការបញ្ជារបស់ software អឺចំពោះកន្លែងហ្នឹងអាតំណអាកន្លែងចំណុចតូចតូចហ្នឹងវាផ្ទុកទឹកថ្នាំវាផ្ទុកទឹកថ្នាំដែលទឹកថ្នាំហ្នឹងវាមានពណ៌សំខាន់សំខាន់4ដែលក្នុងហ្នឹងមានពណ៌ cyan, magenta អឺ yellow ហើយនិង black អឺចំពោះការស្រក់ទឹកថ្នាំហ្នឹងត្រូវបានបញ្ជាដោយកុំព្យូទ័រអឺមុននឹងការ print ចាប់ផ្ដើមអឺម៉ាស៊ីន print វាបង្កើតអឺបង្កើតព័ត៌មានហើយ send ទៅឲ្យ software របស់កុំព្យូទ័រហើយ software របស់កុំព្យូទ័រហ្នឹងវាគណនាធ្វើអឺវាគណនារកកន្លែងដែលត្រូវ print គណនាពណ៌រួចជាស្រេចហើយបានវាផ្ដល់អឺ signal មកឲ្យម៉ាស៊ីន print វិញដើម្បីត្រូវ print កន្លែងណាអឺចំពោះការស្រក់ទឹកថ្នាំហ្នឹងគឺគេការប្រើកម្ដៅដែលកម្ដៅហ្នឹងវាបានមកពី resistor resistor ហ្នឹងគឺវាមាននៅអាក្នុងចំណុចតូចតូចជាច្រើននៅក្នុងម៉ាស៊ីន print ហ្នឹងគឺត្រូវតែមាន resistor មួយនៅក្នុងមួយអឺប្រហោងមួយនៅកន្លែងទឹកថ្នាំហ្នឹងអា resistor ហ្នឹងពេលដែលវាទទួលបាន signal ថាកន្លែងហ្នឹងវាត្រូវ print ចេញជារូបអញ្ចឹងអា resistor ហ្នឹងនឹងឡើងកម្ដៅហើយនឹងឡើងកម្ដៅទៅវាបង្កើតបានទៅជាពពុះមួយហើយអាពពុះហ្នឹងនឹងធ្វើឲ្យទឹកថ្នាំនៅកន្លែង resistor ហ្នឹងធ្លាក់ចុះនៅពេលដែលវាធ្លាក់ចុះអាពពុះហ្នឹងនឹងវាតូចឡើងវិញហើយ process ហ្នឹងវាធ្វើឡើងយ៉ាងលឿនហើយច្រើនដងក្នុងមួយក្រដាសអញ្ចឹងអឺវាអាច print ហិតតែស្អាតបាននៅពេលដែលអាក្រដាសអាម៉ាស៊ីន print ហ្នឹងវាមានអាចំណុចតូចៗហិតតែច្រើនអញ្ចឹងអាចំណុចតូចៗហិតតែច្រើនធ្វើឲ្យគុណភាពនៃឯកសារឬក៏រូបភាពដែលយើង print ចេញមកហ្នឹងវាហិតតែស្អាតអឺចំពោះ inkjet printer ហ្នឹងវារៀងស្មុគស្មាញតិចបើអ្នកទាំងអស់គ្នាចង់យល់បន្ថែមខ្ញុំបានដាក់អឺវីដេអូដើម្បីយកទៅមើលទាំង inkjet printer និង photocopy machine ហើយប៉ុណ្ណឹងអរគុណអ្នកទាំងអស់គ្នា។